ស្ដីអ្នកនេះមកស្តង់ក៏ដល់ PC game តែអ្នកនេះមាន laptop មកទឹកចង់លក់មកណាយកមកខ្ញុំទិញប្រាក់អូខេអ្នកនេះអាចយក laptop ចាំមកវាយដូច laptop ថ្មីនៅ God ឬអាចវាយដូចជាធុង computer រៀបនៅ God ឬក៏ជាលុយក៏បានអ្នកនេះគឺជាម៉ាស៊ីន laptop ថ្មីដែលលក់ចេញទៅខាងភ្ញៀវទៅខាងសំរោងបាទសំរោងឆ្ងាយមែនតើបាទនេះខាងសំរោងអូខេអ្នកនេះខ្ញុំបានដាក់នៅ game មកពេញជាងគាត់ HD 1 TB តែម្ដងមើល HD គាត់ 1 TB បាទនេះអ្នកនេះមើលទាំងអស់គ្នាបាទនេះ HD គាត់ 1 TB បាទ 1000G គឺសល់តែ 60G ទេអានេះសល់ 60G ដែរខ្ញុំដាក់ឡើងណែនហើយចឹងអ្នកនេះដែលទិញ computer នៅ God គឺអត់មានខ្វះរឿង game ទេហើយនឹងកម្មវិធី design រៀនផ្សេងៗគឺអត់ខ្វះទេអ្នកនេះកំងគឺខ្ញុំដាក់ជូនតែម្ដងបាទអញ្ចឹងនេះខ្ញុំទុកពេលខ្ញុំវិញខ្ញុំដាក់បានច្រើនមែនតើចាស់ស្ដែងគឺគាត់ជួយចិនលេង game បាញ់គ្នាគាត់គឺជា fan កម្មមុខរបស់ Call of Duty បាទ fan របស់ Call of Duty អញ្ចឹងខ្ញុំបានដាក់នៅ game ជាច្រើនឲ្យគាត់បាទជា Call of Duty មកពូជតែម្ដងសិតតែ game ស្ដាំ Spec of the Line ក៏មានបាទ Spec of the Line Battlefield 2 3 4ហើយ HD ក៏មកអស់ក៏ខ្ញុំដាក់បានទៀតបាទគុំតែ HD គាត់អស់ space ទេក៏ខ្ញុំញាត់ថែមទៀតមានទាំង Future Soldier ទៀតអ្នកនរគ្នាបាទ Ghost Recon ក៏មាន Middle Honor ក៏មានដែរវគ្គ1វគ្គ2មានទាំងអស់ហើយនឹង Sniper ខ្ញុំដាក់វគ្គ2គាត់ទៀត Rise of Room មកកាប់ឲ្យគាត់លេងហើយនឹង Black Ops 2 Black Ops 1 Crysis ខ្ញុំដាក់បានខ្លះ Advanced Warfare GTA 5 The Witcher 3 Black Ops 3 Call of Duty Advanced Warfare Modern Warfare ហើយនឹង Call of Duty World War 2យើងខ្ញុំបានព្យាយាមដាក់ឲ្យគាត់ញាត់ឲ្យណែនឲ្យគាត់តែម្ដងប្រាដឺពីព្រោះខ្ញុំគឺជាអ្នកជំនាញខាង game computer អ្នកនរគ្នាបាទ game ល្បីៗគឺអ្វីក៏ខ្ញុំមានដែរជាមួយនឹង last test update version តែម្ដងចឹងអ្នកនេះតែចង់ទិញ laptop ថ្មីនៅ God តាក់ទងទៅនឹង game គឺខ្ញុំមានមក complete សម្រាប់អ្នកទាំងអស់គ្នាតាក់ទងទៅនឹងកម្មវិធី design ក៏ខ្ញុំមានមក complete សម្រាប់អ្នកទាំងអស់គ្នាផងដែរមិនថាអ្នកចង់បានកម្មវិធីក៏ខ្ញុំមានដែរតែអ្នកគូប្លង់តែអ្នកកាត់តធ្វើការងារផ្សេងៗគឺខ្ញុំមានទាំងអស់បាទអីក៏ខ្ញុំមានអ្នកគ្នាបាទទាំងអ្នកធ្វើ play ក៏ខ្ញុំមានដែរស្អីក៏ខ្ញុំមានដែរអ្នកគ្នាអូខេអ្នកនេះអញ្ចឹងកម្មវិធី design Windows driver កម្មវិធី design កម្មវិធីរៀនផ្សេងព្រមទាំង game នៅ God គឺអត់ខ្វះទេសម្រាប់អ្នកទាំងអស់គ្នាចឹងអ្នកនេះកុំភ្លេចជួយទិញ laptop ថ្មីនៅ God ទី1អ្នកនេះទទួលបាននៅ hardware ថ្មី 100% brother បាទបាននៅ hardware ថ្មី 100% តែម្ដងបាទថ្មី 100% ពីក្រុមហ៊ុនផ្ទាល់ពី ASUS ឬក៏ MSI ដែលមានការធានាត្រឹមត្រូវទៅលើ hardware ផ្ទាល់តែម្ដងអញ្ចឹងល្អមែនតើអ្នកនរទី1គឺបានរបស់ថ្មីពិតប្រាកដមានការធានាត្រឹមត្រូវពីក្រុមហ៊ុនហើយតម្លៃគឺដូចគេដូចឯងអ្នកនរជាពិសេសទៅលើ software Windows driver កម្មវិធី design រៀនសូត្រផ្សេងហើយនឹង game គឺយើងមានមួយ complete មួយឈុតតែម្ដងសម្រាប់អ្នកនរជាពិសេសគឺ game អ្នកនេះក៏អត់ដឹងស្គាល់ game ទេអូខ្ញុំអត់ដឹង game ខ្លះទេបងអូខេអញ្ចឹងបងជួយដាក់ game ណាសប្បាយដូចជា game បាញ់គ្នាបាទមាន game បាញ់ដើរកាប់ផ្សងព្រេងឬក៏បជាតបឬក៏ game ទាត់បាល់ game ប្រណាំងឡានបាទឬក៏ game កាប់សេរី God of War ឬក៏ពួកតក Assassin's Creed ឬក៏ Series Far Cry លក្ខណៈ Open World ឬក៏លក្ខណៈលក្ខណៈ adventure អ្នកនេះលក្ខណៈយើងដូចជា survivor អញ្ចឹងណាដូច survivor ដូចជា Stranded ដូចជាហើយឬក៏យើងចង់លេង game ឡានឬក៏បង្កើតទីក្រុង City Skyline Sin City ឬក៏លេងលក្ខណៈដូចជាជីវិតរស់នៅ Sim 4ឬក៏លេងលក្ខណៈឡានបើក off road យើងមានទាំងអស់អ្នកនេះហើយឬក៏បើកក្នុងទីលានក៏យើងមានប៉ុណ្ណឹងម៉ូតូធំក៏យើងមានប៉ុណ្ណឹងអត្រៃក៏យើងមាននិយាយរួមទៅអ្នកនេះចង់បានក៏ខ្ញុំមានដែរអូខេអ្នកនេះប្រម៉ូទ game ទីចុះអ្នកនេះចង់បាន game គឺអីក៏យើងមានដែរអញ្ចឹងអូខេអរគុណអ្នកទាំងអស់គ្នាដែលតែងតែគាំទ្រ God of PC Game លក់ laptop ថ្មីកុំភ្លេចជួយទិញ laptop ថ្មីទាំងអស់គ្នានៅ God of PC Game អរគុណអ្នកដែលបានតាមដានវីដេអូនេះ game មកពេញចិត្តតែម្ដងចាំមើលដល់សម្រាប់គាត់ប្រកាសជាសប្បាយចិត្តអរគុណមួយដែលគាំទ្រក៏ដូចគ្នាខ្ញុំនឹងគាំទ្រមួយដូចគ្នា